អបអរសាទរដល់ក្រុមតោខៀវ Chelsea ឈ្នះពានរង្វាន់ UEFA Conference League ជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រក្លឹបបាទហើយក៏ Chelsea នេះកំពុងតែក្លាយខ្លួនជាក្លឹបតែមួយគត់នៅលើពិភពលោក ដែលឈ្នះពានរង្វាន់នៅក្នុងអេក្របខ័ណ្ឌបាទ UEFA ទាំង3គឺមាន UEFA Champions League UEFA Europa League និង UEFA Conference League ពានទាំង3ធំធំៗនៅអឺរ៉ុបនេះ Chelsea ឈ្នះទាំង3ហើយគ្មានក្រុមណាឈ្នះបានពាននេះទាំង3ដូច Chelsea ទេ Chelsea តែមួយគត់គឺឈ្នះពាននេះបានទាំង3តែម្ដងបងប្អូន Chelsea ធ្លាប់ឈ្នះ Champions League 2ដងគឺឆ្នាំ2011-12ហើយនឹងលើកចុងក្រោយឆ្នាំ2020-2021បាទហើយ Chelsea ធ្លាប់ឈ្នះ UEFA Europa League បាន2ដងដែរលើកទី1គឺឈ្នះនៅក្នុងឆ្នាំ2012-2013និងលើកទី2នៅឈ្នះនៅក្នុងឆ្នាំ2018-2019ហើយការឈ្នះពានរង្វាន់ណែណែលំដាប់ទី3នេះបាទការឈ្នះ UEFA Conference League នេះគឺទៅតែផ្ដួលក្រុម Real Betis កាលពីយប់មិញហ្នឹងឯងបាទគឺលទ្ធផលធ្ងន់បន្តិច4គ្រាប់លទ្ធផលនេះច្រើនបងប្អូនមកកម្រិត Real Betis ហើយ Chelsea សុទ្ធបាន4គ្រាប់អញនិយាយថា Betis នេះ Barcelona Real Madrid ក៏ពិបាកហូបដែរតែ Chelsea ដាក់4គ្រាប់វគ្គផ្ដាច់ព្រាត់ដែលជាវគ្គសំខាន់ Chelsea សុទ្ធ4គ្រាប់ទៅលើក្រុម Real Betis នាំឲ្យ Chelsea គ្រងជើងឯក UEFA Conference League ជាផ្លូវការកាលពីយប់មិញនេះអបអរសាទរដល់តោខៀវ Chelsea បងប្អូនយប់មិញអ្នកណាអ្នកណាក៏ថា Chelsea អត់ពៀនដែរលេងបានត្រឹមតែ9នាទីគត់បេទីសដាក់មកគ្រាប់មុនដោយអេលសាសូលីនៅនាទីទី9បាទហើយរហូតដល់ត្រឹមចប់នៃតង់ទី1ចប់វគ្គទី1 Chelsea អត់អាចតាមស្មើបាននៅតែ1-0ចប់វគ្គទី1នៅតែ1-0រហូតចូលវគ្គទី2លេងរហូតដល់នាទីទី6ជាងហើយនៅតែ Chelsea មិនអាចរកគ្រាប់បាល់បាននៅតែ1-0បេទីសនាំមុខ1-0ដដែលបាទដល់នាទីទី65បាទ Enzo Fernandez រកគ្រាប់បាល់តាមស្មើអ្នកបញ្ជូនបាល់ដោយ Cole Palmer នាំឲ្យ Chelsea មានមួយគ្រាប់តាមស្មើ1-1ទៅលើក្រុម Real Betis នាទីទី65រំលងបានប្រមាណជា5នាទីក្រោយបាទ Nicolas Jackson តែតបញ្ចូលទី ដោយការបញ្ជូនបាល់ដោយបរោះដដែលគឺ Cole Palmer គ្រាប់ទី2នាំមុខទៅលើ Real Betis 2-1ត្រឹមនាទីទី70នាទីទី70បាន2-1អូ fan fan របស់ Chelsea ឲ្យខ្ញុំមកវិញខ្ញុំរីករាយមកវិញដែរ fan បងប្អូនអើយបាទស្រឡាញ់តោខៀវ Chelsea បាទហើយដល់ពេលមិនតាន់អស់ទេបងប្អូននាទីទី70ហើយមាន2គ្រាប់ទៅ1ហើយដល់ទៅពេលនាទីទី83លើកបាន13នាទីក្រោយ Chelsea ដាក់គ្រាប់ទី3 3-1ដោយ Jadon Sancho អ្នកបញ្ជូនបាល់ឲ្យ Kenan Demirbay Sancho សុទ្ធយ៉ាងល្អអស្ចារ្យបាទ3គ្រាប់ទៅ1នាទីទី83មិនទាន់អស់ទេថែមម៉ោងក៏ដោយអីក៏ដោយនាទីទី90បូក1ហើយម៉ុយសេសកៃសេដូទទួលបាល់ពី Enzo Fernandez បានសុទ្ធពីលើដបទូកបានមួយគ្រាប់ទៀត4គ្រាប់មកដបគ្រាប់ទល់នឹង1 Chelsea ក្រងជើងឯកជាផ្លូវការនៅឯពានរង្វាន់ UEFA Conference League ដោយផ្ដួលក្រុម Real Betis 4-1បាទនៅក្នុងវគ្គដ៏សំខាន់មួយនេះបាទសម្រាប់ក្រុមតោខៀវ Chelsea ល្អមែនទែនបងប្អូនអើយបាទល្អណាស់អញ្ចឹង Chelsea អញនិយាយថារដូវកាលនេះឡើងមកដល់ top 4នៅឯ Premier League បានកៅអីលេង Champions League ហើយបាទបានកៅអីលេង Champions League ហើយឥឡូវនេះក៏បានពាន Champions League អឺ Conference League មួយទៀតអញ្ចឹងអញរំបានថាជាជោគជ័យដ៏ធំមួយសម្រាប់គ្រូបង្វឹកលោក Enzo Maresca បាទអបអរសាទរដល់ Chelsea បងប្អូនខ្ញុំមានតែប៉ុណ្្នឹងទេបាទកំពុងតែរីករាយសប្បាយចិត្តមិនដឹងថាមានអីដែលត្រូវថ្លែងបាន Chelsea អរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាអរគុណច្រើនបាទ។